ហើយបន្តទៅនេះសូមគោរពនិមន្តសម្ដេចព្រះធម្មនិខិតព្រះមេត្តាមានមតិឲ្យឱវាទដល់ព្រះអង្គគ្រប់អង្គជាធម្មាចារ្យដែលទៅសិក្សាថ្មីហើយនឹងសីលវ័នសីលវតីទាំងអស់បានទទួលរសដល់ពីរសពិសាសម្រាប់ទៅដឹកនាំពុទ្ធបរិស័ទតាមមូលដ្ឋានតទៅសូមអរគុណសូមនិមន្ត ទិនយ៉ាង នឹងមានគរុងារលោកមួយជាថ្នាក់ជាគណៈចត្វាហៅថាធម្មវិបស្សនាព្រះធម្មវិបស្សនាយើងកុំហៅថាព្រះគ្រូធម្មវិបស្សនានោះអ្វីបើទៅលោកគ្រូយើងនឹងយើងហៅព្រះគ្រូអញ្ចឹងមិនបានទេព្រោះច្រឡំនឹងពួកឋានានុក្រមហើយនឹងត្រូវហៅលោកព្រះធម្មវិបស្សនាព្រមទាំងពធរៈអនុធរៈទាំងអស់ជាសិស្សគុណទាំងអស់នឹងសូមចម្រើនពរឯកឧត្តមអនុរដ្ឋលេខាធិការនាមដោកនរិនលោកមយ៉ាំនិងលោកយាយលោកតាទាំងអស់ដែលមាននាមមានពិធីថាយាយគីតាគីឬលោកយាយសីលវតីលោកតាសីលវ័នហើយទាំងអស់ហ្នឹងតាមដែលអស់លោកអ្នកជ្រើសរើសយកនាមបញ្ញត្តិឬនាមមានវិធីណាមកប្រើចេះតែប្រើបានទាំងអស់ព្រោះសុទ្ធតែជាអ្នកមានមនោសញ្ចេតនាតកតងនឹងជួយបំរើពុទ្ធសាសនាទាំងអស់ដូចគ្នាណែសូមប្រគេននឹងជម្រាបថារថយន្តមួយមានល្បឿនលឿនយ៉ាងក្រៃលែងប៉ុន្តែដែលវាលឿនទៅកើតដោយសារមនុស្សហ្នឹងគ្រាន់តែយើងស្គាល់តែកម្រិតវានឹងវាលឿនវាលឿនណាស់ប៉ុន្តែដែលវាលឿនទៅបានដោយសារមនុស្សហើយពុទ្ធសាសនាក៏ចឹងពុទ្ធសាសនាជាសាសនាដ៏ល្អពិសិដ្ឋប៉ុន្តែតើយើងនឹងចេះជួយបំរើចេះជួយឧបត្ថម្ភចេះជួយស្គាល់នៅភារកិច្ចរបស់ខ្លួនដែលហៅថាធុរៈជួយធុរៈជួយដោះធុរៈខ្ញុំកណាអាត្មាហ្នឹងចាប់អារម្មណ៍ត្រង់ពីឯកឧត្តមថាធុរៈពីរគឺគន្ធធុរៈមួយវិបស្សនាធុរៈមួយគន្ធធុរៈហ្នឹងគន្ធៈហ្នឹងប្រែថាកម្រងឬកម្ពីកម្រងឬកម្ពីហ្នឹងគឺថាច្បាប់ក្បួនខ្នាតផ្សេងផ្សេងបើនិយាយជាភាសិតមានដល់4គឺពុទ្ធភាសិតភាសិតរបស់ពុទ្ធគឺសម្ដីដែលពុទ្ធលោកទ្រង់ពោលផ្ទាល់សាវកភាសិតភាសិតរបស់សាវកសាវិកាទេវតាភាសិតភាសិតរបស់ទេវតាទេវព្រំលោកពោលលោកនិយាយលោកថានិងឥសីភាសិតគឺភាសិតតាបោះតាបាសិលីដែលយើងហៅថាតាឥសីឥសីអគីនេតឥសីផ្សំស្រេចនេះវាមានឥសីហ្នឹងវាមានច្រើនដែរបងដូចជាលោកមយ៉ាំថាមិញអញ្ចឹងវិបស្សនានេះចេះនោះចុះហើយឥសីហ្នឹងក៏ចឹងដែរមានឥសីផ្សំស្រេចនោះក៏មានមានឥសីអគីនេតនោះក៏មានមានឥសីសិទ្ធនោះក៏មានដូច្នេះហ្នឹងប៉ុន្តែដោយពិតភាសិតគេសំដៅយកត្រង់ឥសីភាសិតរួមភាសិតទាំង4នឹងទៅគេចងក្រងទៅជាក្បួនខ្នាតទៅជាកម្ពីទៅជាកម្រងមួយមួយយ៉ាងទៅដូចជាកម្រងកម្ពីវិន័យមាន5គឺអាទិកម្មមករួចបាហ្នឹងគឺកម្ពីបាចតីមគ្គហ្នឹងគឺកម្ពីមហាវរៈកោហ្នឹងគឺកម្ពីកុលវៈ រួចបៈហ្នឹងគឺកពីបរិវារៈរួមតាមអតិសង្កេតគេហៅថាអាបាមចុបៈមកជាអតិសង្កេតអាបាមចុបៈអាគឺអាទិកម្មបាគឺបាចតីប៉ុន្តែដល់គេរួមទៅជាវិភាំងគេហៅឧបតោវិភាំងទៅវិញគេរួមកពីពីរគឺរួមគន្ធៈនឹងពីរគឺកពីអាទិកម្មនឹងមួយកពីបាចតីនឹងមួយទៅជាពីរហៅថាឧបតោវិភាំងបានគេហៅថាឧបតោវិភាំងហ្នឹងពីព្រោះមានវិខុវិភាំងមានវិខុនៃវិភាំងកាលនោះវិខុនៃវិភាំងមានបារាជិក8ខាបត់ហើយមានសង្ឃារិសេសនោះ17អនុញ្ញាតគ្មានទេហើយមានបាចតីកូនកាត់នោះគេហៅថាបាចតីនិសគ្រា30ហើយមានសតិកៈបាចតីនោះ166ខតិតីតាមានការបត់ដល់ទៅ166នឹងខុននៃប្រាំងបាទដេទេសញ្ញៈមានដល់ទៅ8សេកយាវត្តនឹងមានស្មើនឹងវិខុសង្ឃដែរដូច្នេះរួមទៅវិខុនៃប្រាំងមានសិក្ខាបទរហូតទៅដល់300 316ខែ10បូកទៅបាទហើយវិខុប្រាំងយើងមានសិក្ខាបទតែ227ហ្នឹងដល់រួមអធិករណៈអូមិញហ្នឹងវិខុនៃប្រាំងមានសមថៈ7យ៉ាងដែរបងដូច្នេះរួមទៅជាវិភាំងគឺហៅថាឧបតោវិភាំងគឺរួមកពីទាំងពីរហ្នឹងព្រោះកពីទាំងពីរហ្នឹងគឺនិយាយអំពីសិក្ខាបទប្រសង្ឃទាំងពីរហ្នឹងគឺភិក្ខុសង្ឃនិងភិក្ខុនៃសង្ឃគឺនិយាយតាមសម័យកាលនោះហើយដល់ឥឡូវហ្នឹងគ្មានភិក្ខុនៃវិភាំងប៉ុន្តែទោះជាគ្មានភិក្ខុនៃវិភាំងអញ្ចឹងទៅក៏យើងដែលជាភិក្ខុសង្ឃហ្នឹងក៏នៅទ្រទ្រង់តាមច្បាប់ដែលនៅមានយថារមានមិនហ៊ានលុបចោលទេដែលមានតាក់ទងសិក្ខាបទភិក្ខុសង្ឃយើងដែលតាក់ទងជាមួយនឹងភិក្ខុនៃសង្ឃមានច្រើនណាស់មានប្រហែលជា30 40សិក្ខាបទដូចជាគេថាយោបណភិក្ខុអញ្ញាតកាយភិក្ខុនៃយាបរានចៃបរាំងគូវាបៃវាជាបៃវាអកដាបៃវានេះសកិយ៉ាងបាយគេថាចឹងឯងគេថាណែព្រះលោកថាអានន្ទបើថ្ងៃក្រោយបើថាវាគួរលុបចោលក៏លុបទៅពីព្រោះវាអស់ភិក្ខុនៃសង្ឃហើយក៏ប៉ុន្តែអត់ណាហ៊ានលុបអត់ណាហ៊ានលុបទេពីព្រោះពីនោះគេត្រាមកគេថាមាន10000មាន12000 11000 21000ក៏21000សំខាន់ហើយដល់លុបមកគេទៅវាបាត់ហើយនឹងអត់ណាហ៊ានលុបដូច្នេះពាក្យថាគន្ធសុរៈហ្នឹងគឺនិយាយពីកពីហ្នឹងគន្ធវិន័យហ្នឹង5ហើយប្រសូតហ្នឹង5ទៀតប្រសូតគឺតិមសង្ឃអង្គអូឡើងអានចឹងប៉ុន្តែអង្គខុសទេទីហ្នឹងគឺតិខនិកាយមជ្ឈិមនិកាយអង្គុត្តរនិកាយសង្យុត្តនិកាយនិងខុទ្ទកនិកាយរួមនិកាយទាំង5ហ្នឹងទៅក្នុងពួកនីមួយៗហ្នឹងទៅទៅជា5 5កពីនឹងខាងសតន្តបិដកបើមានគេរៀងបិដកដាក់ខាងចុងស័ព្ទអញ្ចឹងអានសុត្តបិដកមិនបានទេដល់តែអានសតន្តបិដកពីព្រោះអន្តស័ព្ទហ្នឹងគេត្រូវយកទៅដាក់ដើម្បីឲ្យស្រួលពីរោះប៉ុន្តែគេមិនប្រែទេបាទគេប្រែទៅប្រសូតចឹងមកគឺកពីប្រសូតដោយរូបកតាំងវយ៉ាងគឺថាមានរូបបីដូចជាមានរូបកតស័ព្ទគេមិនប្រែទេដូច្នេះក្នុងគន្ធទុរៈយើងគឺមានប្រសូត5មានប្រវិន័យ5ហើយមានកពីមួយដ៏ជ្រៅទៅទៀតនោះដោយព្រះលោកយកទៅប្រោសពុទ្ធមេត្តារបស់លោកនាបរទេសឋានទេវលោកតាវតឹងគេហៅថាកពីអភិធម្មពីអភិធម្មនោះមាន7កពី តាំងពីសង្កនីសង្កនីហ្នឹងគឺកុសលាធម្មយាកុសលាធម្មយាព្យាកតាធម្មយា3 3 3រហូតទៅពាវីសតិក22ទឹកហើយកពីវិភាំងកពីធាតុកថាកពីបុគ្គលបុគ្គលបញ្ញត្តិកថាវត្ថុយមកៈនិងមហាប្រធានប៉ុន្តែពួកខាងមហាយានគឺថាកពីដែលព្រះលោកសម្ដែងគេទទួលស្គាល់តែ6គេថាកពីកថាវត្ថុហ្នឹងមិនមែនកពីព្រះសម្ដែងមិនមែនជាពុទ្ធភាសិតគឺជាសាវកភាសិតគឺព្រះលោកគ្រាន់តែធ្វើត្រួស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 ធ្វើតិចតិចអញ្ចឹងទៅថាទុកឲ្យសាវកលោកសម្ដែងខាងក្រោយម្ល៉េះហើយដល់ធ្វើតតិយវិធីនេះពុទ្ធមោគលបុត្រហ្នឹងលោកសម្ដែងពេញពេញវគ្គគឺពេញទីទៅជាទីមួយហើយហ្នឹងពួកខាងមហាយានគេទទួលស្គាល់ថាពីអភិធម្មមានតែ6ទេដែលជាពុទ្ធភាសិតឯកពីកថាវត្ថុគេមិនទទួលស្គាល់ថាជាពុទ្ធភាសិតទេគឺគេទទួលស្គាល់ថាជាសាវកភាសិតព្រោះប្រមុខបរិបុត្រតសថែលោកសម្ដែងក្នុងពុទ្ធសតវត្សទី3នៃពសក្នុងសម័យអសោកការធ្វើតយៈទេទេឯណោះប៉ុន្តែយើងខាងហិនយានយើងទទួលស្គាល់ទាំងអស់បានយើងទទួលស្គាល់ថាពីព្រោះសំណៅហ្នឹងព្រះពុទ្ធលោកដៅទុកលោកថាអញថាគាត់ហ្នឹងមិនចាំបាច់សម្ដែងឲ្យទស្សនាទេគឺថាអញថាគាត់ហ្នឹងគ្រាន់តែត្រួសត្រួសធ្វើជានឹកទេពបត្តិឲ្យហើយទុកឲ្យមកពលបុត្រតថែហ្នឹងគេសម្ដែងខាងក្រោយឲ្យបានទស្សនាទៅចុះក្នុងនោះព្រោះម្ល៉េះហើយយើងទទួលស្គាល់ថាពាក្យណាដែលព្រះពុទ្ធលោកទ្រង់ដៅទុកឬលោកទ្រង់អនុញ្ញាតទ្រង់បញ្ញត្តិទុកឲ្យនេះនោះយកមកប្រើហើយគឺដូចជាពាក្យរបស់លោកហើយនឹងយើងទទួលស្គាល់